យេជំរាបសួរកូនជំរាបសួរតើកូនឈ្មោះអីបញ្ញាវ៉ាវឈ្មោះបញ្ញាហើយបញ្ញាទៀតអូបញ្ញាទុកចុះកូនឯងអ្នកនៅសៀមរាបអ្នកមកពីណាកូនអ្នកនៅសៀមរាបផ្ទាល់តែម្ដងវ៉ាវពុកម៉ែបងប្អូនបានដឹងហើយបាទអ្នកសៀមរាបគឺសុទ្ធតែខ្លាំងអ្នកសៀមរាបគឺសុទ្ធតែពូកែអ្នកសៀមរាបគឺសម្បូរទៅដោយបាទបញ្ញវន្តក៏ដូចជាដូចកូននេះអញ្ចឹងបាទទូចិត្តតែពូកែមែនទែនបាទឈ្មោះបញ្ញាទៀតអញ្ចឹងកូនយល់ពាក្យកូនដឹងពាក្យអត្ថន័យថានំមិនធំជាងនាលបាទកូនកូនយល់ទៅណាឥឡូវកូនបញ្យល់ទីបានទេបាទបងប្អូនយើងដូចជាអបងប្អូនហើយបងប្អូនបងប្អូនណាបាទបាទវ៉ាវបងថតបងថតបងជួយមកជួយបកស្រាយខ្ញុំពិសេស ទស្សនាជាមួយនឹងការដើរម៉ូតពីបងប្អូនសិល្បៈ